សូមស្វាគមន៍មកកាន់មជ្ឈមណ្ឌលជួសជុលរថយន្ត Ford សាខាផ្លូវ2004ដោយសារតែទីតាំងរបស់យើងទៅតែបើកថ្មីនិងដើម្បីអតិថិជនងាយស្រួលក្នុងការរកទីតាំងថ្មីរបស់យើងហើយក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអំពីទិសដៅចំនួន4ដែលអតិថិជនអាចធ្វើដំណើរមកកាន់មជ្ឈមណ្ឌលជួសជុលរថយន្ត Ford សាខាផ្លូវ2004នេះបានតោះទៅតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាគោលដៅទី1ប្រសិនបើបងប្អូនធ្វើដំណើរពីទិសខាងកើតតាមបណ្ដោយផ្លូវ2004រហូតដល់ស្តុប2004ហើយបន្តដំណើរទៅទិសខាងលិចត្រង់ចម្ងាយប្រហែល1គីឡូម៉ែត្របងប្អូននឹងឃើញទីតាំង Ford នៅខាងស្ដាំដៃគោលដៅទី2បងប្អូនធ្វើដំណើរតាមបណ្ដោយផ្លូវហាណូយឆ្លងកាត់ផ្លូវសហព័ន្ធរុស្ស៊ីបន្តដំណើរតាមបណ្ដោយផ្លូវ North Bridge រហូតដល់ស្តុប2004បងប្អូនបាត់ស្ដាំចម្ងាយ1គីឡូម៉ែត្របងប្អូននឹងឃើញ Ford នៅខាងស្ដាំដៃគោលដៅទី3បើសិនជាបងប្អូនធ្វើដំណើរចុះពីផ្លូវវែងស្រេងតាមបណ្ដោយផ្លូវទ្រង់មន់បងប្អូនបន្តដំណើរមកខាងមុខរហូតដល់ស្តុប2004បាត់ខាងឆ្វេងហើយបន្តដំណើរមកខាងមុខរហូតបងប្អូននឹងឃើញទីតាំង Ford នៅខាងស្ដាំដៃគោលដៅទី4បើសិនជាបងប្អូនធ្វើដំណើរពីទិសខាងលិចចេញពីពលានយន្តហោះចាស់តាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីដល់ស្តុប South Century បាត់ខាងស្ដាំបងប្អូនបន្តដំណើរចម្ងាយប្រហែលជា2គីឡូម៉ែត្របងប្អូននឹងឃើញទីតាំង Ford នៅខាងឆ្វេងដៃសម្រាប់ការកក់សេវាកម្មអតិថិជនអាចកក់សេវាកម្មបានតាមរយៈលេខទូរស័ព្ទ078 992និង992ឬក៏តាមរយៈ Ford Cambodia Mobile App បានផងដែរសូមអរគុណ។